សួរអ្នកគ្រូនិងសួស្តីគុំទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកបង្រៀនអំពីមុខវិជ្ជាភាសាខ្មែរថ្នាក់ទី2មេរៀនទី38ភាសាស្ដាប់ឬឯកាកអញ្ចឹងសួស្តីគុំទាំងអស់គ្នាតាអញ្ចឹងខ្ញុំនឹងចូលមេរៀនចូលមេរៀនបន្តជាគ្រូនឹងពិនិត្យមេរៀនខ្លះជួយចាំកូនហើយកូនលើកថាឈ្មោះណាអ្នកនរគ្នាគឺគ្រូនឹងហៅពាក្យជូនកូនអញ្ចឹងកូនតាមវិស័យពាក្យណាតាអញ្ចឹងពាក្យទី1គ្រូនឹងហៅជូនកូនគឺបំរុងតាមវិស័យមកពាក្យបំរុងកូនសេះហើយកូនលើកថាឈ្មោះឡើងតាឥឡូវកូនសេះហើយតាឥឡូវលើកចោលមកគ្រូនឹងហៅពាក្យទី2គឺពាក្យសំគមតាសំគមកូនសេះហើយកូនលើកឲ្យលោកគ្រូមើលតាអញ្ចឹងកូនលើកចោលតាអញ្ចឹងពាក្យទី3លោកគ្រូមានពាក្យគូស្រកសេះហើយកូនលើកឡើងគូស្រកកូនសេះបានកំពុងច្រើនតោះលោកគ្រូមានពីពាក្យចុងក្រោយទៀតពាក្យប្រយ័ត្នប្រយ័ត្នសេះហើយឡើងច្រើនតាអញ្ចឹងលោកគ្រូមានមួយពាក្យទៀតចុងក្រោយគឺលើចម្លើយគឺគោក្រឹកគោក្រែតាគោក្រឹកគោក្រែកូនសេះហើយកូនលើកឡើងកូនតាអញ្ចឹងតាឥឡូវកូនយកកាត់ថាទៅបងប្អូនគ្នាជើងកូនសេះបានកាន់ទៅច្រើនតាអញ្ចឹងលោកគ្រូមកបង្រៀនអំពីវិទ្យាសាស្ត្ររបស់គ្នាអញ្ចឹងលោកគ្រូចង់សួរថាតើអាស្រ័យមានន័យថាម៉េចកូនអាស្រ័យលោកគ្រូឆ្លើយទៅអាស្រ័យមានន័យថាទីនៅទីជម្រកបាទអញ្ចឹងលោកគ្រូចង់ឲ្យកូនបង្កើតល្បះឆ្លើយគោលនឹងពាក្យអាស្រ័យបាទកូនតាមនោះបាទតាមហើយលោកគ្រូមានមួយពាក្យទៀតសួរកម្មតូនគ្រូមានពាក្យពលតើពលមានន័យថាម៉េចដែរកូនពលពលមានន័យថាទីជាឬកងកម្លាំងចង់លោកគ្រូចង់ឲ្យកូនបង្កើតឆ្លើយគោលកូនអញ្ចឹងពួកខ្ញុំកូនតាមបានតាមត្រូវបានណាអញ្ចឹងយើងមានតែតែសម្ដីគ្នាយើងហើយគឺ